តោះធ្វើដំណើរពីប្រទេសកម្ពុជាទៅប្រទេសវៀតណាមជាមួយខ្ញុំទាំងអស់គ្នាសម្រាប់ការធ្វើដំណើរវិញគឺខ្ញុំមានទំនុកចិត្តទៅលើក្រុមហ៊ុន BS Bus Cambodia មែនតើដោយសារតែវាមានភាពងាយស្រួលនៅក្នុងការធ្វើដំណើរនៅពេលដែលមកដល់ក្រុមហ៊ុនវិញគឺខ្ញុំក៏សម្គាល់ឃើញថាបុគ្គលិកគឺមានភាពរួសរាយមែនតើប្រាប់ពីព័ត៌មានលម្អិតនៅក្នុងការកក់សំបុត្រដូចគ្នាសម្រាប់ក្រុមហ៊ុនរបស់គាត់វិញគឺមានភាពធំទូលាយខ្លាំងមែនតើមានផាសុកភាពបំពាក់ត្រៃម៉ាស៊ីនត្រជាក់និយាយទៅគឺត្រជាក់មែនតើហ្មងនៅពេលដែលមកដល់ណាសម្រាប់បងប្អូនដែលគាត់ធ្វើការកក់សំបុត្រហើយគឺគាត់អាចធ្វើការមកអង្គុយរងចាំនៅក្នុងក្រុមហ៊ុនរបស់គាត់នេះបានព្រោះដោយសារតែមានជាមួយនឹងកៅអីឲ្យអង្គុយរងចាំច្រើនខ្លាំងមែនតើហ្មងបើនិយាយពីរថយន្តរបស់គេវិញគឺថាស័ក្តិសមមែនតើសម្រាប់ការធ្វើដំណើរផ្លូវឆ្ងាយរថយន្តមានភាពធំទូលាយមានផាសុកភាពកៅអីងាយស្រួលក្នុងការបត់បែនហើយជាប្រភេទកៅអីម៉ាស្សាទៀតផងមាន free wifi សម្រាប់ការប្រើប្រាស់អ៊ីនធឺណិតក្នុងរថយន្តគឺមានកន្លែងសាកថ្មរហូតដល់ពីរប្រភេទមានទាំងអាហារសម្រន់តាំងពេលព្រឹកហើយនិងពេលថ្ងៃបាននិយាយពីការបើកបរវិញគឺប្រកបទៅដោយវិជ្ជាជីវៈនិងទំនួលខុសត្រូវខ្ពស់អ្វីដែលកាន់តែពិសេសជាងនេះទៅទៀតនៅក្នុងរថយន្តគឺមានជាមួយនឹងបន្ទប់ទឹកអនាម័យដែលមានជាមួយនឹងផាសុកភាពតម្លៃសំបុត្រក៏សមរម្យដែរសម្រាប់បងប្អូនដែលគាត់ចង់ធ្វើដំណើរកម្សាន្តជាមួយនឹងក្រុមគ្រួសារជាមួយនឹងមិត្តភ័ក្តិឬក៏team ការងារអីគឺអាចមករកជាមួយនឹង BS Bus Cambodia នេះបាននិយាយទៅគឺខ្ញុំ rate ឲ្យ10លើ10តែម្ដងព្រោះដោយសារតែមកជាក់ស្ដែងគឺខ្ញុំស្រឡាញ់ជាមួយនឹងក្រុមហ៊ុនក៏ជាសេវាកម្មខាងគាត់ខ្លាំងមែនតើមកសេវាកម្មវិញគឺថាខ្ញុំ rate ឲ្យ10លើ10តែម្ដងបុគ្គលិកគឺមានភាពរួសរាយរាក់ទាក់សំខាន់គឺថា take care ភ្ញៀវខ្លាំងមែនតើតែម្ដងអញ្ចឹងរងចាំដល់កាលណាទៀតចង់ទៅលេងប្រទេសវៀតណាមឬក៏ប្រទេសឡាវគឺអាចធ្វើការកក់សំបុត្រពីខាង BS Bus Cambodia បានតម្លៃសំបុត្រក៏សមរម្យជាពិសេសគឺមានទំនុកចិត្តខ្ពស់សេវាកម្មល្អតែម្ដង។